អូហាសំណាង333ថ្ងៃចាសូមជម្រាបសួរពុកម៉ែបងប្អូនចាសូមស្វាគមន៍មកកាន់កម្មវិធីមហាសំណាង333ថ្ងៃចាមករកឃើញជាមួយនឹងអតិថិជនមានសំណាងទឹកប្រាក់រង្វាន់រហូតដល់ទៅ8,800,000រៀលចាឥឡូវសូមទៅទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាតាមដងចាជម្រាបសួរលោកពូចាលោកពូមានឈ្មោះអ្វីដែរលោកយួនយ៉ាងបាទខ្ញុំបាទរស់នៅភូមិបៃឃុំថ្នោតស្រុកបាទីខេត្តតកែវចាគឺស្ថិតនៅក្នុងខេត្តតកែវតែម្ដងចាហើយលោកពូមានដែរគិតថាខ្លួននឹងអាចមានឱកាសឈ្នះរង្វាន់ទឹកប្រាក់8,800,000នេះដែរអត់អត់មានដែរមានគិតឃើញផងប្រាប់តែត្រូវបាទហើយនាំគ្នាសប្បាយហែលទឹកពេញទឹកខ្នល់ហ្មងខ្ញុំរត់ចោលអបោតខោដល់ភូមិលិចរត់ប្រាប់មិត្តភ័ក្តិម្ដងភូមិលិចបងពងមេឃភ្លៀងបាទមេឃភ្លៀងដល់យើងមិនដឹងឲ្យនរអ្នកនៅលេងទឹកនេះអាឡានជិះមកខ្ញុំរត់ទៅដើរប្រាប់មិត្តភ័ក្តិលិចលិចថាពួកគ្នាយើងត្រូវហើយបាទធ្វើពិធីប្រគល់រង្វាន់ទឹកប្រាក់8,800,000រៀលទៅកាន់លោកពូតាមដងចាស់សូមគោរពអញ្ជើញនឹងអបអរសាទរលឿនណាស់ពូកាលឿនណាស់ពីអ្នកតាមដងទៅសោះមិញស្មានតែបបាក់សួរចឹងសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលរួមកម្មវិធីនេះកម្មវិធីនេះមិនមែនជាលើកដំបូងទេសម្រាប់តកែវមិននឹងរាប់ផ្លេចហើយបាទរាប់ផ្លេចហើយសងសំណាងជាមួយឆ្នោតមកសំណាងមិនមែនធ្វើឲ្យគ្រួសារពុកម៉ែបងប្អូនមហន្តរាយទេបាទគឺជាការផ្សងសំណាងមួយស្លឹកពីរស្លឹកបីស្លឹកបាទហើយមានឱកាសឈ្នះរង្វាន់ធំធំទាំងអស់គ្នាមហាសំណាង333ថ្ងៃឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើន